្ធំកម្មវិធីដោតអានវៃស្រុនគម្រោងដីឡូនិងផ្ទះល្វែងងាកមករឿងធំក្លិនស្អុយបាទនៅចំការស្រាលរបស់អាយដាមស្វាយសំៀងមិនដឹងថាពេលណាលោកនាំយកបាទលោកនងទុននារីនិងបពុទៅដកក្អែលចេញទេបាទបាទបាទអានេះជាភ្នាក់ងារយើងផ្ដល់ឲ្យមកគឺអញ្ចឹងហ្មងបាទដីចំការស្រាលរបស់រដ្ឋដែលមានទំហំ225ហិកតាគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើមានការរំលោភកាន់កាប់ដោយបានបោះបង្គោលរបងថ្មពាត់យកបាទហុំពាត់យកដីនោះដែលឥឡូវនេះដឹងមុខក្រុមមន្ត្រីទុច្ចរិតដែលហ៊ានហុំពាត់របងរំលោភយកដីចំការស្រុកនេះហើយមកដែលយកមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនរៀងខ្លួនទាំងអត់អៀនខ្មាស់នេះបាទនេះបើតាមការខ្សឹបបាទពីប្រាប់ពីមន្ត្រីមួយរូបក្នុងខេត្តមណ្ឌលគិរីដោយមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាក្រោយការសាកសួរនិងវាស់វែងទៅលើទីតាំងជាក់ស្ដែងពួកគេពិនិត្យឃើញថាមានដូចជា1ចំណុចនាយកា73 75 25និង13 66 145ជាដីចំការស្រល់ដែលមានបាញ់ថ្នាំក្រហមសម្គាល់និងមានស្នាមទើបដកបង្គោលចេញវិញនោះគឺដីស្ថិតក្នុងភូមិពូរាំងឃុំសែនមនោរមស្រុកអូរាំងទី2ចំណុចនាយកា73 67 73 13 66 395 73 68 80 13 66 404ជាដីជាប់ផ្លូវជាតិលេខ76និងចំណុចនាយកា73 41 81 13 65 304 73 42 21 13 65 634 73 43 16 13 66 776ជាដីជាប់ផ្លូវលំជាដីចំការស្រល់ដែលមានបោះបង្គោលជាច្រើនដើមដីនេះស្ថិតក្នុងភូមិពូព្យាមឃុំសែនមនោរមស្រុកអូរាំងខេត្តមណ្ឌលគិរីហើយសពថ្ងៃដីនេះក្លាយជាកម្មសិទ្ធិរបស់កូនអាយដាមជាសភារាអាយ៉ាអបអរសាទរបាទអបអរសាទរគាត់គាត់មានដីច្រើនបាទគាត់មានដីដែលជារបស់បកូនណាបាទថៃអាសាគាត់បានដីនឹងមកជាសម្បត្តិរបស់គាត់បាទចំណុចនាយកា73 57 8613 65 291ដែលជាដីមានក្បាល100ម៉ែត្រឈូឆាយរួច70ម៉ែត្រជាដីរបស់លោកសៀកមូនីអភិបាលស្រុករងស្រុកអូរាំងដែលទិញពីឈ្មោះខំនិងឈ្មោះអិនកម្មស្ថិតក្នុងភូមិពូព្យាមឃុំសែននរមស្រុកអូរាំងទី4ចំណុចនាយកា73 42 74និង13 64 837ជាដីទំហំ3ហិកតាជាកម្មសិទ្ធិរបស់លោកនងទុនសវណ្ណរីនងទុនណារីអភិបាលស្រុកអូរាំងបាទបាទន័យថាអបាលរងស្រុកអូរាំងនិងអបាលស្រុកអូរាំងគឺមានដីនៅទីនោះបាទបាទប្រភពដដែលបានបញ្ជាក់ថាដីទីតាំងខាងលើត្រូវបានគេរកឃើញគ្រាដែលមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តមណ្ឌលគិរីចាត់តាំងមន្ត្រីរដ្ឋបាលព្រៃឈើចំនួន3រូបចុះស្រាវជ្រាវដល់ទីតាំងកើតហេតុនៅថ្ងៃទី14ខែ16ដល់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2019កន្លងមកនេះដែលដឹកនាំដោយលោកសរោរតនានីរងខាន់បើតាមផ្នែកប្រភពរាយការណ៍នឹងពីប្រជាពលរដ្ឋនិងមន្ត្រីមូលដ្ឋានក្នុងនោះលោកញ៉ាំងមយ៉កមេភូមិពូផ្សាមបាននិយាយថាកាលពីមុនខាងត្បូងភូមិខាងភូមិពិតជាបានចុះលេខាបាទទទួលស្គាល់ការកាន់កាប់ដីចំការដែលពលរដ្ឋកំពុងតែអាស្រ័យផលជាក់ស្ដែងតាមចំណីអូបាទប៉ុន្តែចំពោះការផ្ទេរនិងការចូលកាន់កាប់យកដីក្រោយៗនេះគឺលោកពុំដឹងទេក្នុងនោះផងដែរលោកតែមផឺតសមាជិកក្រុមប្រឹក្សាឃុំសែនមរមបានឲ្យដឹងថាការងារគេបោះបង្គោលពាត់យកដីចំការស្រល់នេះលោកពុំបានដឹងទេព្រោះលោកអត់ដឹងនៅឯណាទេអត់ដឹងនៅឯណាបើគាត់អត់ដឹងបានអត់ដឹងនៅឯណាទេពលភូមិឃុំរបស់គាត់ក៏អត់ដឹងបាទបើជានៅបាទទៅលេងបាទបាទហើយក៏មិនដឹងថាជារបស់នរណាទៀតជាមួយគ្នានោះដែរមេវិជាការផ្នែកសឹករងអូរាំងលោកខាត់ស័កបានបញ្ជាក់ថាចំការស្រល់មុខបន្ទាយោធាកាលពីមុនយោធាជាអ្នកដាំបន្ទាប់មកបានប្រគល់ឲ្យក្រសួងកសិកម្មដែលមានខណ្ឌរដ្ឋបាលព្រៃឈើជាអ្នកថែរក្សាលោកបន្តថាលោកជាអ្នកបោះបង្គោលដើម្បីសម្គាល់ថាដីនេះជាដីរបស់រដ្ឋនិងជួយការពារទុកជាសម្បត្តិរួមតែប៉ុណ្ណោះហើយមុននឹងបោះបង្គោលលោកក៏បានឆ្លងយោបល់ពីថ្នាក់លើដែរលោកមេបញ្ជាការដែរបានបញ្ជាក់ថាដី51ហិកតាដែលអាជ្ញាធរស្រុកឲ្យប្រជាពលរដ្ឋឈរឈ្មោះលក់នោះ
បាទគឺក្នុងមួយគ្រួសារបានប្រាក់1លានរៀលជាថ្នូរក្នុងការយល់ព្រមផ្ដិតមេដៃបញ្ជាក់ថាជាម្ចាស់កម្មសិទ្ធិដោយឡែកលោកនេះសង្កាត់រដ្ឋបាលព្រៃឈើអូរៀងលោកយឹមប្រិយាលោកពំដែបានដឹងថាដីចំការស្រោលមានព្រំត្រឹមណានោះទេហើយស្នាក់ការសង្កាត់ក៏ពំដែមានផែនទីទុកមើលនោះឡើយហើយកន្លងទៅថ្មីថ្មីនេះលោកបានទៅកាន់ទៅតន់គេកំពុងបោះបកូលលើដីចំការស្រោលចំណុចទីតាំងប៉ុនរុក្ខទេវីឆ្នាំ2015លោកបានសួរនាំម្ចាស់ដីដែលមានអំណាចម្នាក់ហើយគេបានឆ្លើយថាចង់ដឹងសួរទៅស្រុកទៅជាការឆ្លើយតបរបស់លោកនងទុននារីថានារីថាដីចំណុចនោះបានឲ្យទៅលោកធំម្នាក់នៅក្រសួងរៀបចំដែនដីនគររូបនីយកម្មក្នុងសំណង់ហើយមន្ត្រីជាន់ខ្ពស់នៃខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីគាត់សម្គាល់ថាដីដែលរងការរំលោភកាន់កាប់នេះគឺកើតឡើងដោយសារតែភាពលោភលន់និងសន្ទុះដីកំពុងតែមានតម្លៃកើនឡើងដែលបណ្ដាលឲ្យមានការយកឈ្មោះអ្នកមានអំណាចឬមុខងារតួនាទីដែលខ្លួនមានមកប្រើប្រាស់ដើម្បីធ្វើជាឈ្នន់ឈានទៅរកការរំលោភកាន់កាប់ដោយគ្មានការញញើតកោក្រៃឬក៏គ្មានផ្លាយច្បាប់ដែរម្យ៉ាងទៀតក៏បណ្ដាលមកពីការធ្វេសប្រហែសឬក៏អាចថាបានជាការខុបខិតពីអាជ្ញាធរខេត្តផងដែរបាទនេះបើតាមការបង្ហើបពីអ្នកស្រុកនិងមន្ត្រីមូលដ្ឋានដែលរស់នៅជិតជាប់តំបន់នោះបាទបាទយើងដឹងហើយបាទយើងដឹងហើយបាទបាទស្រុកមិនឲ្យដៃបាទខ្មោចព្រៃចូលហ៊ានចូលអីប៉ុន្តែឥឡូវពលមានឮសូរថាដីហ្នឹងមួយចំនួនធំត្រូវបានគ្រប់គ្រងដោយកូនអេដាមជាតផារ៉ាបាទប៉ុន្តែមិនដឹងការពិតយ៉ាងណាទេព្រោះយើងទទួលបានពលមានអញ្ចឹងណាបាទនឹងហើយភាគច្រើនគឺដីរបស់អាបារងស្រុកទៀតបាទបាទហើយនឹងអ្នកមានអំណាចមួយចំនួននៅក្នុងខេត្តហ្នឹងហើយក៏អ្នកមានមួយចំនួនទៀតបាទអញ្ចឹងយើងគិតមើលទៅថាតើដីដែលបន្សល់ទុកពីព្រះបរមរតនកោដ្ឋមកយើងមិនគួរណាក្នុងនាមពុះជ្រៀកលក់យ៉ាងណាទៅតែយ៉ាងទេបាទអញ្ចឹងអាជ្ញាធរខេត្តគិតយ៉ាងម៉េចដែរបាទលោករដ្ឋសុំជឿបន្តបាទសុំទោសបាទបាទខ្ញុំមានការសោកស្ដាយបាទចំពោះមន្ត្រីផ្នែកដឹកនាំមួយចំនួននៅខេត្តបាទមួយនេះបាទដែលតែងតែបង្កឲ្យមានបញ្ហាជាច្រើនបាទមិនដឹងថាលោកអភិបាលខេត្តស្វាយសំរៀងបាទបាទពេលណាធ្វើការនេះឲ្យច្បាស់លាស់ដើម្បីឲ្យប្រជាពលរដ្ឋឬក៏អ្នកស្រុកបានយល់ច្បាស់ថាឈើពិតជានៅបាទដីពិតជានៅបាទកុំឲ្យអស់ឈើទៅដើមវាយគ្នាយកដីនេះកម្រិតណាបាទនេះកម្រិតដែលចង់និយាយថាយើងមិនចោទថាអស់លោកខុសឬត្រូវទេប៉ុន្តែយើងឆ្ងល់ថាការដឹកជញ្ជូនឈើចេញទាំងយប់ទាំងថ្ងៃយ៉ាងកកកេងបាទឡើងវិលបាទហើយបែរជាលោកថាមិនមានបាទការបំផ្លាញណាមួយទេហ្នឹងហើយកន្លងមកបាទហើយឥឡូវនេះចូលដល់ពេលទន្ទ្រានយកដីជាសម្បត្តិរបស់បកោណាប្របីដាជាតិបាទព្រះបរមរតនកោដ្ឋដែលលោកបានបន្សល់បាទដែលព្រះអង្គបានបន្សល់តាំងពីជំនាន់សម្ដេចតាមកម្ល៉េះបាទរហូតដល់ឥឡូវគឺបន្សល់បាទដោយសារមានកងយុទ្ធពលខេមរៈភូមិន្ទនៅទីនោះនៅការពារទេដល់ពេលប្រគល់ឲ្យខាងរខាប្រមាញ់នឹងនេសាទព្រៃឈើនោះត្រូវបានចាប់ដើមហែកចែកគ្នាបាទជាចំណិតបាទជាចំណែកដើម្បីយកប្រាក់ចំណូលហើយយើងអត់គិតថាចុះបើយើងអភិវឌ្ឍកន្លែងនឹងទៅជាតំបន់ទេសចរបាទអេកូឡូស៊ីទៅហើយវាបានផលប្រយោជន៍លុយដែលអត់ផ្សែងទៅយ៉ាងម៉េចវិញណាបានលុយពីអត់ផ្សែងរបបអូស៊ីអត់ផ្សែងទៅម៉េចវិញវាសុខភាពល្អបាទអតិចររុងរឿងទៅវាមិនល្អហើយអស់លោកយកមកវាចែកគ្នាដើម្បីផលប្រយោជន៍អីគេបាទទន្ទ្រានរបស់អស់លោកគឺជួលឲ្យជនជាតិបរទេសជួលឬក៏ទិញឬក៏ប្រើប្រាស់ដើម្បីផលប្រយោជន៍លុយចូលក្នុងរបើអស់លោករាល់គ្នាបាទរាល់ថ្ងៃគឺតំណាស់គ្នាកើតឡើងដោយសាររឿងតម្លៃលុយដោយសារការចូលអភិវឌ្ឍរបស់គេដែលគេចូលមកអភិវឌ្ឍប្រទេសជាតិយើងតាមរយៈការវិនិយោគទុនរកស៊ីបាទដែលរាជរដ្ឋាភិបាលលោកតែងតែគៀងគរបាទឈ្មួញបាទអាជីវករពីក្រៅប្រទេសមកដើម្បីចូលរួមកសាងប្រទេសជាតិយើងបាទឲ្យរីកចម្រើនទៅមុខប៉ុន្តែអស់លោកកំពុងតែជាត្រីងៀតជ្រៀតពងបាទលោកបរិទ្ធរឿងនេះវាមានក្រសួង2ដែលត្រូវទទួលខុសត្រូវទី1ក្រសួងកសិកម្មទី2ក្រសួងបរិស្ថានបាទដែលត្រូវតែទទួលខុសត្រូវខ្ពស់នៅក្នុងរឿងនេះព្រោះថាក្រសួងបរិស្ថានគាត់មានសិទ្ធិជាអ្នកអភិរក្សបាទក្រសួងកសិកម្មគាត់ជាអ្នកអភិវឌ្ឍបាទអញ្ចឹង2នេះយើងមើលថាតើអ្នកណាខ្លះទន្ទ្រានយកដីហ្នឹងហើយចាំមើលថាបន្ទាប់ពីក្រសួង2នេះតើគាត់ហ៊ានធ្វើរបាយការណ៍ជូនសម្ដេចតេជោអត់
bà pro tha sất tầm trai khơi khơi được off mình chụp được tí nụ bà háo chờ mơ ai đâm chia sập hara quạt hiên phơi được bài ca rộp chun sập đại ớt thạc nóng nóng miên đầy khôn quạt đài bà dương chăm mơ bờ riết riết tốt ta cái thương ấy cho mình ban hay do ban đặt câu này thông chăng hay do ban tại sập vai sọc rong sập vai sọc chăng bà hỏi đấy đến đây bà rót hay đã sát tục bật sót tục mà tăng pi ca pi sập mai sập công riêng thì chúng này hay cả lấy nó cứ chưa đầm bắn là o bằng phốt cái tham cái tha sầm mất bài toán á nè bà bà cứ bố bên trận đại đam sờ dương thưa đầm nào tới đó tin nữa hạ bây đôi dương ban luôn nơi bò tê chăng bà sờ là cả là o nè xong xong cắt tới tin nữa cũng đam sờ lắm tới chẹt hơi dễ lắm à rắm bao dương sắc là đem đòn khiêu ngất bà bàn tay ấy lấy ăn luôn nó không biết luôn đập à lấy cả ho mà ngất bà luôn đất đập bay đập lục giọt đầy đằng chân xong ai luôn à bạc hết bà mít ta bao planet mười phong มันเตรียมบอลลูกกับปุ่งแต่คุบคัดคณีหอยกราบกราบนั่งบ่ามีชิมัวเอาหอยลูกดักอัติกาเกิดแต่มือให้จับมือตาลูกอาบักเฮดฮินฟูดับใบกาหนังจูนสันตัดได้ชิวอัดบ่าเบอร์อัดฮินเต้ตุกอ้อยดำกรมประชาปกรุหนึ่งรอยบอลเนี่ยเกิดชกแต่ซึมเกิดรองสล็อปให้หนึ่งบาสล็อปบ่าไอ้คุ้มบ่าอาบาคุ้มรองคุ้มไอ้นั่งบ่าสแต่เนี่ยปะปอหนึ่งกลางเงี้ยแตงนุกบ่าไอ้ใบชีกรมประชาเว้นก็ท่ากอดดังผ่องบ้ามันดังท่ากอดแต่เพื่อกรมประชาสกูดลอบใส่บ้าสัญญากรดังอะไรน้องตัวหนึ่งตีโลกชีเนี่ยกรุกรองแดนใดหนึ่งน้องกระทารายนาสมปองบอกคันแค่ว่าโลกก่อนแต่คมสกัดบอกโลกบอกปนังโลกดังท่าเนี่ยนาเพื่อไอ้ผ่องเจ้าบ้านาจะบอกการกรอบปาหมาโนโดยคลีแอนเออจิตแต่บอลโลกน้องคันโคคุมบอลโลกลงทางเชื่อมดังพ้องดังกีบกายปิสมามาพ้องกอดดังไงก้อยกิโยแต่กอดกอดดังไงดังทีดมาเฮ้ยไอ้ไอ้ใหญ่ไอ้ฮะบกอดดังอะไรจูนกาเต้บกปุ่นกอดสาเต้เถื่อบานเมย์ไอนาทมมวยยังเต้เต้ใหญ่ยองเต้โยกบัตรเนี่ยมาดังกิโยปุ่นยังซ้อดังพ้องดังพ้องยังไงจำเจียบาจำเจียมันไตรจึงดอกบากรอลปืนเขาจะนำดอกแมนบาสังคมท่ามันไตรแตงอ๋อได้เปิ่มอาจารย์ปากกาเปิ่มปกลุยทัวร์ไอ้ประเทศจีนยืงอัพเอาได้ทัวร์ไอ้ประเทศจีนยืงอันทอยกันอยู่ให้นั้งสมัยมันไตรได้ทัวร์เขาจะโนบาร์หรือลีซาบโซนวิเนียชักชายปีประเทศคำจีนนี่เนี่ยสำหรับท้ากับเนี่ยกับนเรียบากับนเรียท้าเต้บ่าสมัยเบียร์ลีเต้าบ่าไอ้ลำไตรทนนั้งเอาเบียร์ลีเต้าได้ชลอยทำดังได้ชลอยทำบานปากปอลบ่าใจล้วนไอ้บานเธอล้วนไอ้บานลูบยกตั้งมันไตรตั้งแนวหน้าเนาะเอาจากทั่วเปลือกเนาะเอาเรื่องลีซาบโซนเนาะว่านี่คือกำลังเรียท่าได้ไหมยังยังรวมได้ดิคือน้องเรียกคบคัดตามปิธนาโต้ดอนระบ้าบ้าจังเนี่ยได้เห็นอากาศคือมีแต่ได้โชว์ที่ไรบ้า